ាញ់ជីសាន់ដឹងថាហេតុអីអ្នកគ្រូពីនៃឯងខ្ញុំគ្រាន់តែដឹងថាអ្នកគ្រូកែកដាស់ប្រឡងខ្ញុំអ្នកគ្រូបានកែកដាស់ប្រឡងមក100ពិន្ទុហើយនៅខាងជាមួយអ្នកគ្រូទៀតណាព្រោះតែអ្នកគ្រូធ្វើខុសតែមិនបាននិយាយសុំទោសខ្ញុំអ្នកគ្រូធ្វើខុសគួរតែទទួលកំហុសរបស់ខ្លួននៅចំពោះមិត្តរួមថ្នាក់ទាំងអស់ទៅត្រូវជីសាន់ខ្ញុំស្មានថាខ្លួនត្រូវចង់ធ្វើអីក៏បាននោះគ្រូពីនៃឯងព្រោះឯងគ្មានសជីវធម៌ចេញទៅឈរនៅខាងក្រៅទៅហើយពិចារណាឲ្យបានល្អថាខ្លួនបានធ្វើអីខុសខ្លះចេញទៅចាញ់ចិនហើអរុសួស្តីអ្នកគ្រូឈិនមិនក៏ត្រឡប់មកវិញគ្មានអីទេចៃដនឆ្លងកាត់ក្បែរនេះក៏ឆ្លៀតមកសួរសុខទុក្ខអ្នកគ្រូឈិនពិតជាបារម្ភពីអ្នកគ្រូមែនអូកូនសិស្សម្នាក់នៅតើមានរឿងអីកើតឡើងគេជាសិស្សដែរអ្នកគ្រូធ្លាប់រំលឹកនោះម្នាក់ដែលឆ្លាតតែមិនស្ដាប់បង្គាប់ម្នាក់នោះប្រហែលជាគេធំដឹងក្តីនៅក្នុងគ្រូសាស្ត្រតូចមកដូចឯងទេតែទៀតចាំអ្នកគ្រូនាំទៅជួបលោកគ្រូអ្នកគ្រូឯទៀតល្អទេអើយថោមងផាំទី why not you see me tv Molly Wing may yun ya fun ya you chin wai mui chong chang me we dou mong zop ti molly yu lei xiang chong ti mo gui pa mi chin mu ye chong tiu tin ti min yu nga ye qiu yun seng mo feel mui jin hao yin mui jin chong xin ya tai de molly才能成全着一切重要，才能维持信念。流泪带着血痕，抹掉了，从没有想要他人知。我交出全部心跳，用两手来维系一个信念。กับเนี่ยจะมาชื่อนะประหยัดมีนักเก่งชวนให้เก่งกลางจังเก่งกลางจังลูกจังอีซีนักเก่งกลางจังตามจับชนละมือเอากระเพื่อมมุกชมนึกมีนาคาเพียที่กูร้านมีปีสำหรับจะไม่ให ไอ้สิตรอบอ่ะนะคอมเตอร์คอมรอมไปลานสังครุมันตอนมาดอแล้วมีการใดเด็ดทีมาได้ทีแต่เก่งกับอังจังรถการชนสงสัยบัตรให้ចាងជីសានខ្ញុំគឺជាមេវិជ្ជាការចាងទីតាំងរបាយនៅពេលនេះនៅឯណាចូលមករកគេថាមួយរកពីយន្តហើយបន្តែមកផ្ទះគេអ្វីទេស្ដាប់ណាចាំខ្ញុំចូលទៅចាំធ្វើសកម្មភាពចូលសងសាមីរ៉ានៅក្នុងបាត់ទៅហើយឥឡូវនៅជាន់ទី4
ណាលូលីកំពុងធ្វើការគ្រោះថ្នាក់ណាចូលទៅវិញទៅកុំជិះមកអសោះណាអីទេមិនអីទេសុវត្ថិភាពនៅពេលកើតហេតុមានប៉ូលីសចរាចរណ៍២នាក់កំពុងតែនៅកន្លែងកើតហេតុដោះស្រាយករណីគ្រោះថ្នាក់ចរាចរណ៍មួយខណៈនោះមានឡានផ្ទុកមនុស្ស7នាក់បើកមកក្នុងនោះបុរស5នាក់ប្រដាប់ដោយអាវុធធុនធ្ងន់ពួកគេបានបាញ់មកលើប៉ូលីសចរាចរណ៍ទាំង2យ៉ាងម៉េចហើយឈឺខ្លាំងទេប្រកាសជាឈឺខ្លាំងហើយឈឺខ្លាំងណាខ្ញុំត្រូវតែញ៉ាំម្ហូបមក10ពេលទើបជាសះស្បើយល្អដូច្នេះក្រុមប៉ូលីសពិសេសក៏បញ្ញត្តិធ្វើសកម្មភាពភ្លាមបដោះផ្ដាច់នឹងពួកក្រុមជនល្មើសក្នុងអំឡុងពេលក្រុមប៉ូលីសពិសេសតាមដានជនល្មើសរហូតដល់អគារធំមួយបានធ្វើឲ្យកុមារអាយុ7ឆ្នាំម្នាក់រងរបួសខាងប៉ូលីសមានអ្វីបោះស្រាយដែរទេបាទភារកិច្ចសំខាន់បំផុតរបស់ក្រុមប៉ូលីសយើងគឺការពារប្រជាជនទូទៅមិនឲ្យមានគ្រោះថ្នាក់ជនល្មើសបានបាញ់កំភ្លើងប្រទេសផ្ដាសដូច្នេះក្រុមប៉ូលីសពិសេសយើងដើម្បីការពារកុំឲ្យហេតុការណ៍នេះកើតធ្ងន់ធ្ងរឡើងខាងប៉ូលីសយើងមានតែបង្ខំចិត្តបាញ់កំភ្លើងតបតវិញនៅក្នុងហេតុការណ៍មួយនេះជាអកុសលធ្វើឲ្យកុមារអាយុ5ឆ្នាំម្នាក់ត្រូវកក់កំភ្លើងពួកយើងពិតជាសូមទោសខ្លាំងណាស់សំណុំរឿងនេះបច្ចុប្បន្នកំពុងស្ថិតនៅក្រោមការស៊ើបអង្កេតដូច្នេះមិនអាចបង្ហាប់ច្រើនបានទេខាងប៉ូលីសនឹងធ្វើការសុំទោសទៅលើអាណាព្យាបាលក្មេងប្រុសម្នាក់នោះដែរទេបាទហើយទទួលខុសត្រូវយ៉ាងម៉េចដែរទៅបាទបើសិនជាមានដំណឹងយើងនឹងប្រកាសប្រាប់អ្នកទាំងអស់គ្នាអូនសេសាសេសាសេសាក្បាលរបស់កូនមិនអីទេប្រកាសឆ្លោះសិទ្ធិដែរទេមិនចាំបាច់ទេប៉ាម៉ាក់មិនក៏នៅទីនេះមិនអីមែនណ៎លោកគឺពួកឯងគឺពួកឯងតាពីអ្នកជាអ្នកបាញ់ចាប់ព្រៃព្រៃតែក្នុងផ្ទះរបស់ជើងពួកឯងមានកុំប្រដៃទេហើយមើលទៅប៉ូលីសទាំងអស់នេះទៅតែធ្វើការបែបណាសំណុំបែបបោះសំទៅចាំបាននោះស្គាល់មិនខាន់ទេជួយកូនគេហើយនៅចង់ប្តឹងគេទៀតWe'll be right back.
កូនប្រុសអីក៏មិនចាំបាននិយាយដែរអ្វីដែលខ្ញុំសម្រេចចិត្តហើយខ្ញុំសម្រេចចិត្តប្រែបានទេដូចពីមុនអញ្ចឹងហើយថ្ងៃនេះក៏អញ្ចឹងដែរទោះបីជាមានរឿងអ្វីកើតឡើងมันអាចកែប្រែជាដាច់ខាតអញ្ចឹងចាំពេលថ្ងៃនេះទៅម៉ាក់មិនរំលឹកទៀតទេនៅលើឡានមានបុរស5នាក់ប្រដាប់ដោយអាវុធធ្ងន់ធ្ងរបាញ់ទៅលើប៉ូលីសចរាចរណ៍2នាក់ធ្វើឲ្យប៉ូលីសម្នាក់រងរបួសសូរីខ្ញុំគឺសេសាពេលនេះខ្ញុំមិនអាចទទួលទូរស័ព្ទបានទេសូមផ្ញើសារជាសម្លេងខ្ញុំនឹងឆ្លើយតបនៅពេលក្រោយលោកប្តីពេលនេះបងយ៉ាងម៉េចហើយអូនបារម្ភណាស់ឆាប់ផលមកអូនវិញមកលោកប្តីរបស់ខ្ញុំពូកែយ៉ាងនឹងមុខជាគ្មានរឿងអីទេគឺខ្ញុំបំភ័យខ្លួនឯងប៉ុណ្ណោះឥឡូវគួរតែធ្វើម្ហូបវិញមិនហើយគ្មានអីទេហោះប្រឡាក់ឈាមពេញខ្លួនមិនកថាអត់អីគ្មានអីមែនគ្រាន់តែបុកឡានតែប៉ុណ្ណោះបុកឡានបងពិតជាមិនអីមែនគ្មានរបួសទេកំភៃអីណាមានរបស់ញ៉ាំទេបងឃ្លានណាមានអូនចាំអានអីឲ្យបងញ៉ាំចាំអូនទៅយកឲ្យបងបងសម្រាប់ទៅយ៉ាកំរើកំរើកុំយកដៃរើអីសោះអន្តទៀតចាំបងសមាធិអូនគ្មានបានការមែនចង់ចំអិនអីបន្តិចឲ្យបងញ៉ាំក៏ធ្វើមិនកើតដែររឿងតូចតាចតើមិនក៏យំអញ្ចឹងបងថាទៅមើលអូនអត់បានការណាស់មែនទេអញ្ចឹងបងរត់ទៅអត់បានការថាទៅទេសចរជាមួយអូនតែទៅមិនបានលើកនេះទៅទេសចរមិនបានអាចទៅលើក្រោយទៀតថ្ងៃនេះអូនពិតជាបារម្ភពីបងណាស់ប៉ុន្តែអូនមិនហ៊ានខកទៅសួរប៉ាននឹងម៉ាខ្លាចពួកគាត់ឮហើយរត់តែបារម្ភជាងអូនពួកគាត់មកទៅទីពេទ្យដឹងថាបងគ្មានរឿងអីទេបងខ្លាចអូនបារម្ភបងនៅមានរឿងអីដែលអូនមិនដឹងទៀតទេគ្មានទេមានរឿងអីដែលអូនមិនដឹងនោះញ៉ាំបាយហើយណាចាំមកទៅធ្វើផ្កាយនៅយប់នេះមានអ្វីប្លែកដែរទេ
អូនយល់ថាមានអីប្លែកដែរទេទោះជាអូននិយាយបងក៏មិនជឿដែរបងទៅជាតារាវិទូអូននឹកចាំនឹកទីមួយដែលបងនាំអូនទៅមើលផ្កាយនៅតុងប៊ីអូនបានចាប់ប្រាប់បងថាអាឡាស៊ីគឺដូចជាទឹកគប់មូដែលមានរុនអញ្ចឹងកន្លងផុតយូរយ៉ាងនេះហើយនៅជាមិនសាច់ចំអកឲ្យអូនទីមិនមែនសាច់ចំអកទីគ្រាន់តែយល់ថាអូនខុសពីអ្នកដតីព្រោះមិនធ្លាប់មានអាណាហ៊ាននិយាយបែបនេះដាក់បងទីបងអូសាននាំក្មេងស្រីច្រើនណាស់ទៅមើលផ្កាយហ៎បងបារម្ភពីកូនប្រុសទីចាប់ពីថ្ងៃទី1សេសានគេចង់ធ្វើបលិះមកគេគួរតែដឹងថាឲ្យប្រឈមមុខនឹងគ្រោះថ្នាក់គ្រប់ពេលកូនប្រុសរបស់យើងធំដឹងក្តីហើយជាមនុស្សដែលចេះគិតខ្លួនឯងហើយក៏ជួបបញ្ហាគេអាចដោះស្រាយបានសេសាពូកានណាតាំងពីតូចដល់ធំមិនដែលធ្វើឲ្យពួកយើងពីរអ្នកបារម្ភទេប៉ុន្តែឥឡូវនេះអូនបារម្ភពីកម្មវិធីសប្បុរសធម៌មើលតារាដែលអូនជួយរៀបចំចំនួនបងវិញទេប្រពន្ធបងពូកាយយ៉ាងនេះមួយយ៉ាងនឹងមានមូលនិធិហួយឡានរបស់អូនគ្រប់គ្រងអូនទៀតបងមានរឿងអីដែលត្រូវបារម្ភទៀតនោះហ៎បងជាប្តីរបស់អូនមិនជួយបងអាយអូនទៅជួយអ្នកណាឬក៏មនុស្សដែលល្អតែមុខទាំងនោះអាចនឹងជួយបងបងសុំជួយគ្នាភារកិច្ចល្អឬអូនមិនដឹងថាត្រូវគិតយ៉ាងម៉េចទេដូចនេះបងត្រូវតែល្អនឹងអូនមិនអញ្ចឹងបងនឹងចាប់ហើយអេលោកអូត្រឡប់មកវិញហើយបងចង់ថ្ងៃនេះសុខភាពប៉ាយ៉ាងម៉េចដែរថ្ងៃនេះល្អគួរសមទើបតែញ៉ាំថ្នាំហើយសម្រាប់មិញនឹងអរគុណហើយបងគួរសមម្ល៉េះអមែនហើយលោកអ៊ូថ្ងៃនេះមើលព័ត៌មានថាប៉ូលីសពិសេសបាញ់គ្នាជាមួយក្រុមជនល្មើសត្រូវតែប្រយ័ត្នឲ្យមែនតើអរគុណអបរំបាយបាយលីហើយតាមពិតកាយដែលខ្ញុំធ្វើពិតជាអាចស្លាប់បានគ្រប់ពេលអារម្មណ៍បែបនេះពិតជាព្រឺព្រួយណាស់ប៉ាខ្ញុំដឹងថាប៉ាធ្លាប់ឆ្លងកាត់ពីមុនមកពេលនេះខ្ញុំទើបដឹងថាប៉ូលីសពិសេសគឺបែបណាមិនដល់ថ្នាក់នោះទីកូនបាទធ្វើយូរមកហើយធន់ធ្ងរគ្រាន់តែជាយន្តហោះខកកន្លងពលិពិសេសរាប់សិបអ្នករត់ទៅជួយមនុស្សអស្ចារ្យណាស់បានជួយមនុស្សច្រើនធ្វើជាពលិឬការងារអីក៏ដោយសំខាន់យប់ឡើងមកផ្ទះវិញសុខសប្បាយកុំឲ្យរបួសពេញខ្លួនទៅបានហើយហើយកុំឲ្យធ្វើឲ្យអ្នកផ្ទះបារម្ភទៅណាតែទៀតកុំភ្លេចសួរកូនស្រីអែអូនសួរទៅកូនស្រីអូនអ្នកបង្កើតមិនបងឯណាឬមួយនាងមិនមែនកូនស្រីបង្កើតបងទេតាមមកយ៉ាងម៉េចហ្នឹងអូគ្មានអីទេថ្ងៃនេះមហូបបបបោមកញ៉ាំបាយញ៉ាំបាយញ៉ាំបាយអូថ្ងៃនេះពេលម៉ាក់ទៅទិញមហូបជួបអ្នកស្រីចៃនៅក្បែរផ្ទះយើងគាត់ថាថ្ងៃនេះដូចជាមានរឿងធំមិនដឹងព័ត៌មានធំអីទេបងដឹងថារឿងអីអូបងលឺអ្នករត់តុកនៅហាងតែនិយាយថាមិនដឹងជួលល្មើសមកពីណាទេប្រដាប់ដោយកំភ្លើងមិនត្រឹមតែមានកំភ្លើងទេប៉ាម៉ាក់អង្គពិតជាមិនបានមើលព័ត៌មានមែនទេថ្ងៃនេះក្រុមប៉ូលីសពិសេសទាំងអស់សុទ្ធតែនៅកន្លែងកាត់ហេតុដំបូងស្មានថាគ្រាន់តែជាករណីគ្រោះថ្នាក់ចរាចរណ៍មួយស្រាប់តែមានជួលល្មើសប្រដាប់កំភ្លើង5នាក់សម្រាប់ចុះពីលើឡានថែមទាំងបាញ់កំភ្លើងទៀត
សំណានល្អពេលនោះពួកយើងនៅពីក្រៅឡានគ្រប់អង្គរបស់ពួកយើងក៏ដឹកនាំពួកយើងដែលជាប៉ូលីសថ្មីទាំងនេះចុះពីឡានទៅទៅនឹងក្រុមជនល្មើសកូនមិនខ្លាចទេហ៎មែនហើយខ្លាចអីទៅតាមអ្នកដឹងទីប៉ូលីសថ្មីសំខាន់បំផុតគឺស្ដាប់បញ្ជាថ្នាក់លើมันអាចធ្វើប្រដេប្រដាស់ពួកគេទទួលខុសត្រូវទប់ទល់នឹងជនល្មើសគឺពួកយើងតែជួយមនុស្សនិងជំនះមនុស្សធម្មតាពេលដែលមើលក្នុងរឿងកុនมันយកថាបាញ់កំភ្លើងគ្មានអ្វីពិសេសទេតែនៅពេលជាក់ស្ដែងពិតជាអស្ចារ្យណាស់អញ្ចឹងមិនគ្រោះថ្នាក់ណាតាហើយមែនហើយមែនហើយពួកយើងមានអាក្រោះនិងអាវុធសម្រាប់ការពារខ្លួនធ្វើរឿងអ្វីក៏មិនអាចមានគ្រោះថ្នាក់ដែរខ្ញុំយកថាធ្វើប៉ូលីសគឺជារឿងដែរមានន័យខ្លាំងណាស់ការងារមួយនេះពិតជាមិនរើខុសមែនដូចសពសិនសួស្តីសួស្តីថ្ងៃនេះមេឃមិនទាន់ភ្លឺផង PPRB បានយកឯកសារប្រជាជនហុងកុងផ្ញើទៅគណនី Facebook របស់ប៉ូលីសផ្ញើមកឲ្យពួកយើងមនុស្សទាំងអស់គ្នាកំពុងតែជេរខាងប៉ូលីសថាការបាញ់ប្រហារម្សិលមិញមិនបានគិតពីសុវត្ថិភាពប្រជាជនបាញ់កំភ្លើងផ្ដេសផ្ដាស់ឯងមានយោបល់អីបើសិនជាប៉ូលីសមិនប្រើអាវុធគ្រប់គ្រងកន្លែងកើតហេតុមុខជាមានស្លាប់និងរបួសកាន់តែច្រើនមានអ្នកខ្លះយករឿងកូនក្មេងត្រូវក្របនៅក្នុងផ្ទះទុកជាកំហុសរបស់ពួកឯងសំបីតាប៉ារបស់ក្មេងនោះក៏ថាត្រូវតែប្តឹងដោះតុលាការដែរយុត្តិធម៌នៅក្នុងចិត្តមនុស្សសរុបទៅឥឡូវនេះមនុស្សម្នាទាំងអស់ទម្លាក់កំហុសមកខាងប៉ូលីសពួកយើងបន្តទៀតខ្ញុំត្រូវទៅជួបស្នងការជាមួយនឹងថៅកែរបស់ខ្ញុំពិភាក្សារកដំណោះស្រាយដោះស្រាយបញ្ហានេះសរុបទៅខ្ញុំមិនចង់ឲ្យអ្នកណាម្នាក់ទទួលខុសត្រូវក្នុងរឿងនេះនោះទេបញ្ញាប់សរសេររបាយការណ៍មួយមករឿងនេះមិនអាចអូសបន្លាយបានទៀតទេបើសិនជាអូសបន្លាយទៀតមុខជាគ្មានលទ្ធផលល្អទេអូខេរឿងលើកនេះច្រើនឬតិចសិតតែប៉ះពាល់ដល់រូបរាងពួកយើងនៅក្នុងចិត្តប្រជាជនខ្ញុំដឹងថាឯងការពារកូនចៅណាស់ប៉ុន្តែនៅក្នុងកលៈទេសៈនេះសង្ឃឹមថាឯងនឹងគ្មានរឿងអ្វីឲ្យគេចាប់កំហុសបានលើសពីនេះទៀតទេមើលពួកគេឲ្យល្អណាស់ដាក់ខ្លួនបន្តិចមនុស្សម្នាក់នេះខ្ញុំទិញឡានជាមួយគេជាង20ឆ្នាំហើយប្រាប់ថាខ្ញុំជាអ្នកណែនាំទៅគឺបានហើយព្រោះខ្ញុំឃើញឡានឯងខូចខាតធ្ងន់ធ្ងរណាស់សេសាធ្វើជាប៉ូលីសខំប្រឹងប្តូរជីវិតគឺជារឿងល្អប៉ុន្តែសំបីតែជីវិតខ្លួនឯងក៏ការពារមិនបានមិនទាំងអាចមានឱកាសទៅការពារអាយុជីវិតនិងទ្រព្យសម្បត្តិរបស់អ្នកដទៃបានទៅបាត់បង់ឯងម្នាក់ក្រុមប៉ូលីសគឺបាត់បង់អ្នកមានសមត្ថភាពម្នាក់អរគុណហើយលោកនេះកែជើងជន់ហោះហ៎មិនចាំបាច់ទេកែជើងជន់ហោះអស់លុយច្រើនណាមិនចាំបាច់ខ្ជះខ្ជាយលុយទេបងគ្មានអីនោះទេបាត់ជាមិនអីមែនទេមិនបាច់ប្រឹងទ្រាំទេមិននឹងគ្រូពេទ្យឲ្យបងចេញពីពេទ្យហើយបងបងគាត់ទើបបានជាគាត់ឲ្យបងសម្រាប់នៅពីថ្ងៃទៀតមិនជឿបងទេអាចសួរចាំងគេកាងបានគេនៅចុងណាត់បងទៅទាត់បាល់ទៀតហ៎ម៉ែនឹងបើសិនជាគ្មាន EC ទេគ្មានអ្នកណាធ្វើជាអ្នកចាំទីអស់យើងទេស្ដាប់ឮហើយនៅសេអ៊ូលទិញវ៉ាន់ឲ្យសុបាយចិត្តទៅ
មិនចាំបាច់បារម្ភទេឆ្លៀតពេលនេះទៅកែសម្ផស្សទៅរំខានហើយណាកែខ្លួនយកអីនិយាយប្រដេប្រដាបងប្អូនបងធ្វើបាបអូនអូយម្នៃទីម្នៃទីម្នៃទីថាមួយថាមួយថាមួយលោកនេះមិនសួរសុខទុក្ខបងហើយបើនឹងបានហើយបាទលោកនេះអរគុណលោកនេះលីហើយលោកនេះមិនបាច់ខំប្រឹងធ្វើពុតទេអ្នកណាគេធ្វើជាមិត្តស្រីគេបែបនឹងនោះដឹងថាមិត្តប្រុសត្រូវរបួសហើយនៅមានចិត្តទៅក្រៅស្រុកទិញអីវ៉ាន់ទៀតខលមិនសួរសុខទុក្ខតែប៉ុណ្្នឹងគឺបានហើយមិនទៅទិញអីវ៉ាន់ទេទៅជុកតំណែងនឹងទៅធ្វើការមិនដើរលេងទេម្យ៉ាងទៀតនាងហោះទៅបាត់ទៅហើយទៅខ្ញុំត្រូវរបួសឬក៏ចង់ឲ្យនាងហោះមកវិញគឺមកពីឯងមិនតាន់ការចូលមកផងការពីនាងទៅហើយអនាគតបើការចូលមកម៉ាក់នៅមានកន្លែងឈរជើងទីទីខ្ញុំគំត្រូនតែមីងបើនាងរៀបការចូលគ្រួសារនេះមីងនឹងដេកកន្លែងដាក់អូចាំបើមិនចេះជួយគ្នាទេគុំទម្លាក់ថ្មក្នុងដងមិនបាច់ខ្លាចទេមានយើងជាមនុស្សប្រុសនៅក្រៅខ្នងឯងហើយល្អប្រកាសជាល្អហើយបើបែកពីស្រីនោះតាំងពីឥឡូវហើយនៅជាមួយកេងក្អាងវិញបើឯងនៅជាមួយកេងក្អាងម៉ាក់មិនចាំបាច់បារម្ភទេពីព្រោះវាធ្វើបាបកូនមិនបាននោះទេម៉ាក់ឯងគំត្រមកកការរបស់យើងហើយសម្ដីបែបហ្នឹងក៏និយាយចេញមកដែរនិយាយចេញមកហើយគុំស្ដាយក្រោយឲ្យសោះណាខ្ញុំនឹងធ្វើឲ្យម៉ាក់មើលភ្លាមជើងរវល់នឹងឯងណាស់ម៉ាក់ក្មាល់ទៅមើលហើយចាំទៅនឹងតំណែងបាញ់ជូណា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 កុំអីកុំអីណែអាយមិនគិតថានៅទីនេះជាមន្ទីរពេទ្យទេអីហើយមើលទៅរឿងនេះបបាដោះស្រាយចង់ឲ្យម៉ាក់ឯងទទួលយកអានវាតល់តែយូណែបានហើយមួយសិនបានហើយគ្រូចឹងសំថាមួយសិនសាសាតៃជប់សិនគុំថាខ្ញុំមិនបានរំលឹកអាយអសោះក្នុងកំឡុងពេលធ្វើសកម្មភាពមិនស្ដាប់វិជ្ជាធ្នាក់លើគឺជាបំរាមធំបំផុតខ្ញុំមិនតន់និយាយចប់ទេមិនខ្វល់ពីមុនឯងនៅក្រុមរឿងក្តីកម្រិតធ្ងន់អស់ចាប់ប៉ុណ្ណាទេមកដល់ក្រុមប៉ូលីសពិសេសមិនមែនឯងចង់យ៉ាងម៉េចក៏អញ្ចឹងដែរទេទីនេះជាមន្ទីរពេទ្យមិនមែនប៉ូលីសទេបាទចង់និយាយអីតែនិយាយនៅប៉ូលីសទេជើងយ៉ាងម៉េចហើយកុំធ្វើពុតជាទៅរបួសដើម្បីសុំច្បាប់លោកម៉ោនេះដាស់ទឿនឲ្យខ្ញុំសរសេររបាយការណ៍មែនទេថៅកែធំដាស់ទឿនហើយលោកនាយកតឹងនឹងថៅកែធំទៅប្រជុំជាមួយលោកស្នងការហើយស្នងការទៅបកស្រាយប្រាប់ក្រមនីតិបញ្ញត្តិខ្ញុំក៏មិនដឹងថាលទ្ធផលទៅជាបែបណាដែរប្រាប់យើងតាមត្រង់មកឯរងរបួសព្រោះតែគេមិនស្ដាប់បញ្ជាពិតជាមិនតាក់ទងនឹងក្អេងក្អាងមែនវាជាបាតុភហេតុបើលោកមិនជឿខ្ញុំទេទោះបីជានិយាយណាក៏លោកមិនជឿដែរហឺស៊ឺហួរខ្ញុំគឺលោកវុនខ្ញុំនឹងថារឿងបាច់បហាថ្ងៃនេះធ្វើឲ្យប៉ះពាល់ដល់ស្មារតីនាងជាខ្លាំងប្រហែលជានាងត្រូវការពេលវេលាខ្លះដើម្បីរងាប់អារម្មណ៍ប៉ុន្តែខ្ញុំចង់រំលឹកនាងថាធ្វើជាប៉ូលីសពិសេសដ៏មានជំនាញម្នាក់ត្រូវតែទ្រាំនឹងសម្ពាធនេះឲ្យបានខ្ញុំសង្ឃឹមថានាងនឹងបានឃើញត្រឡប់មកវិញដើម្បីបញ្ចប់ការវឹកវើនេះឆាប់ឆាប់អាយដំអាយដំហើយតាមមើលស្រីសានម្នាក់ភ្នែកសោះមករវល់នឹងជើងសោះហើយវាឈ្មោះថាអាយដំម៉ែណៃនាងជាខ្ញុំគឺអីងលោកប្រកាសជាលោកចាយហើយWhat?
នឹងឈ្មោះអីងឬមកក៏ជាឈ្មោះហៅក្រៅឈ្មោះអង់គ្លេសរបស់ខ្ញុំគឺ Silver មិត្តរួមការងារទាំងអស់ចូលចិត្តហៅថាអីងស្មានថាងារអីងជាលោកជ័យចាស់ម្នាក់អន្តាមិននឹងស្មានថាជាសិស្សច្បងសោះលោកក៏មិនមែនជាអលឹកនៅក្នុងការគិតរបស់ខ្ញុំដែរតាមឡើយនឹងជួលថាខ្ញុំនេះជាមនុស្សបែបណាតើអូសាននាំអាយដាស់មកទីនេះដែរលេងហ៎មែនហើយថ្ងៃនេះខ្ញុំសម្រាកគ្មានការងារអ្វីត្រូវធ្វើនោះទេដូច្នេះក៏នាំអាយដាស់ដើរលេងតែម្ដងទៅធម្មតាវាមិនចេះរត់តាមអ្នកណាទេវាប្រកាសជាចាំនាងបានតាមពិតនាងនឹងវាមាននិស័យណាស់អនាគតនាងចូលក្រុមពលិពិសេសបានថាមិនត្រូវអាចធ្វើជាដៃគូជាមួយវាក៏ថាបានថ្ងៃនេះនាងក៏សម្រាកដែរអថ្ងៃនេះខ្ញុំសុំច្បាប់ចង់ចេញមករត់ដើម្បីបន្ធូរអារម្មណ៍អញ្ចឹងទើបបានជាឃើញមុខនាងក្នុងសារព័ត៌មានក្នុងការបាញ់ប្រហារនោះក៏មានក្រុមប៉ូលីសថ្មីពិសេសចូលរួមដែរថ្ងៃនោះបើគ្មានលោកនាយវិននៅទីខ្ញុំគិតថាខ្លួនឯងប្រហែលជាត្រូវជន់ល្មើសសម្លាប់បាត់ហើយខ្ញុំយល់រៀមច្បងខ្លះធ្វើជាប៉ូលីសស្ទើរតែមួយជីវិតទៅហើយក៏មិនដែលបានជួបរឿងដូចជានេះនោះដែរណានាងហាន់មិនទាន់ចប់ផងក៏បានជួបហើយឥឡូវនេះខ្ញុំសង្ស័យខ្លួនឯងមិនដឹងថាស័ក្តិសមនឹងការងារនេះឬអត់កាលនោះហេតុអីបានជានាងយកអាយដំទៅឲ្យធ្វើឆ្កែប៉ូលីសប្រហែលជាមកពីខ្ញុំជាប៉ូលីសហើយកាន់នោះយល់ថាបើសិនជាឲ្យអាដាមធ្វើជាឆ្កែប៉ូលីសប្រកាសជាមានន័យជាងធ្វើជាឆ្កែធម្មតាមួយក្បាលធ្វើឆ្កែក៏ដោយធ្វើជាមនុស្សក៏ដោយសំខាន់កុំធ្វើខ្លួនទំនេរអបចោយទៅបានហើយបើគ្មានក្តីសម័យមិនខុសពីពងទាប្រៃទេក្រែងជាត្រីប្រៃឯងគ្រាន់តែជាឧទាហរណ៍ទេការពិតទៅខ្ញុំចង់ថាខ្ញុំចង់មកព្រឹកក្តីសម័យខ្លួនឯងកាលនោះនៅពេលដែលនាងជោគអាដាមទៅធ្វើជាប៉ូលីសវាត្រូវឆ្លងកាត់ការពុកហាត់ច្រើនណាស់ទើបអាចខ្លាយទៅជាឆ្កែប៉ូលីសបានដើម្បីសម្រាប់បំណងម្ចាស់វាហើយអាដាមចង់ឃើញម្ចាស់របស់វាសម្រាប់បំណងរបស់ខ្លួនខ្លាយជាប៉ូលីសល្អម្នាក់ថាមិនត្រូវមានឱកាសដើរល្បាតជាមួយឯអាដាមអាអេងរកកាលាមិនតំណាងថាគ្មានរឿងអីទេសំទៅផងឲ្យនាងបារម្ភហើយពួកយើងគឺជាសមាជិកក្រុមតែមួយពេលនេះយ៉ាងម៉េចហើយដល់យប់មិញនៅយល់សពអាក្រក់នៅឡើយយល់សពឃើញជនល្មើសម្នាក់នោះបើភ្នែកធំធំមើលខ្ញុំសាក់កិនចេះតែមើលកាលនោះបើមិនមែននាងស្លាប់គឺគេស្លាប់ផ្ទុយមកវិញនាងយល់ថាគេនឹងយល់សពអាក្រក់ឬក៏នាងកាលណោះកាលខ្ញុំនៅ PTU មានម្ដងខ្ញុំនៅជាម៉ាទីឆាតសញ្ញាបានហើយឆាច់បានគ្រឿងញៀនមួយកញ្ចប់នៅលើខ្លួនបារោះម្នាក់គេក៏ស្រាប់តែច្រានខ្ញុំនឹងសិស្សច្បងចេញហើយក៏រត់បាត់ខ្ញុំក៏ដេញតាមគេតែពេលដែលគេរត់ឆ្លងផ្លូវបែរជាត្រូវឡានដឹកតំណែងបឹកជាទីកំណត់ហើយក៏ធ្លាយពវៀនចេញមកក្រៅទៀតនៅជាលើកទី1ដែលខ្ញុំឃើញទស្សនវិជ្ជាបែបនោះកាលនោះខ្ញុំដូចជានាងឥឡូវនេះអញ្ចឹងផិតភ័យដល់ថ្នាក់យប់ឡើងដីមិនលក់យសពអក្រក់មិនឈប់រូបរាងដែលគេស្លាប់បាត់ភ្នែកមិនចិត្តខ្ញុំនៅចាំដល់ឥឡូវនេះ
ប៉ុន្តែខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំត្រូវតែជំនះវាឲ្យទាល់តែបានมันអាចដេកមលក់បែបនឹងទៀតទេมันអាចយល់សពអាក្រក់ទេណ៎ណាតែដឹងប្រហែលថ្ងៃក្រោយមកខ្ញុំពិតជាឈប់យល់សពអាក្រក់មែនដូច្នេះតាមពិតឲ្យតែនឹងប្រាប់ខ្លួនឯងថាខ្ញុំប្រកាសជាអាចជំនះវាបានអញ្ចឹងមកជាអាចបាននាងពិតជាកំ pl ែងមែនថ្ងៃនេះនាងមកផ្ទះខ្ញុំគួតតែមលូនខ្ញុំទៅត្រីតែបែរជានិយាយរឿងគួរឲ្យខ្ពើមបែបនេះពូវាលៀនចេញមកក្រៅឯងខ្ញុំបានលួងនាងរួចហើយតានេះក៏ជារឿងដែលខ្ញុំជួបប្រទះតែមួយគត់ត្រមតែតែនិយាយរឿងគួរឲ្យខ្ពើមបែបនេះហើយអាចនិយាយរឿងកំ pl ែងអីមួយដើម្បីកែសម្រួលអារម្មណ៍របស់ខ្ញុំនៅពេលនេះទីអត់ទេនាងសាច់ហើយតាសាច់ហើយណោះចាប់ទឹកថានាងឆ្លងផុតហើយថ្ងៃស្អែកអាចទៅឡាត់ទៅវឹកហាត់បានហើយណីនាងមករកដល់ផ្ទះទៅហើយមិនអាចមិនទៅវិញនឹងល្អណាស់ប៉ានៅមិនទាន់មកទីនប៉ារបស់នាងនៅខាងក្នុងនៅប្រជុំនៅឡើយហើយខ្ញុំមិនញ៉ាំបាយធ្វើអីគាត់ក៏មិនចង់បែបនឹងដែរថ្ងៃនេះភិយហ៊ុនក្រុមហ៊ុនធ្លាក់ចុះ 30% គាត់ភ័យណាស់ដើមឡើយគាត់នៅប្រជុំឯក្រុមហ៊ុនតែនៅឃើញឋានៈកូនស្រីញ៉ាំបាយមានតែមកពិភាក្សានៅទីនេះបន្តលើកនេះជាសង្គ្រាមពាណិជ្ជកម្មអន្តរជាតិទូទាំងពិភពលោកសុទ្ធតែជាប់ពាក់ព័ន្ធក្រុមហ៊ុនមិននឹងអាចគេចផុតនោះមនុស្សស្មានថានាងយកចិត្តទុកដាក់នឹងរឿងក្រុមហ៊ុនដែរសោះឃើញតែចៃដន្យតែប៉ុណ្ណោះកំងភេសជ្ជៈសិនទៅពួកគាត់ប្រហែលនៅយូរទៀតមិនបាច់ទេឆាប់ត្រូវមជ្ឈបាយទៅពួកគាត់ប្រជុំចាប់ហើយប៉ែស៊ីលវើតាមពិតបើសិនជាប៉ារវល់លើក្រៅបណ្ណាត់ខ្ញុំមិនញ៉ាំបាយអាចរំសាយវិញបានក្នុងចិត្តគាត់មិនខ្វល់ពេលណាជួបនាងសំខាន់បំផុតប្រាប់ហើយកុំឲ្យពិភាក្សាការងារនៅទីនេះមិនអញ្ចឹងយប់នេះគ្រួសារយើងញ៉ាំបាយឲ្យសប្បាយម្ដងមើលមើលចង់ញ៉ាំអីមែនហើយស៊ីវើប្រាប់ប៉ាតាមត្រង់មកកូនជំនីងដល់ណាអាទិត្យតាមខ្ញុំជាកូនស្រីរបស់ប៉ាមានរឿងអីនិយាយតាមត្រង់តែម្ដងមកឥឡូវនេះប៉ាកំពុងពិភាក្សាជាមួយក្រុមហ៊ុន Edison បើក្រុមហ៊ុនជាមួយគ្នាគម្រោងនេះគឺត្រូវចំណាយអស់ជាង10លានឯងមកជួយការងារប៉ាទៅតាមពិតមួយពេលនេះគឺជាអាហារនយោបាយនិយាយដល់ណាទៅហើយអាហារនយោបាយស្អីខ្ញុំសុំចេញទៅទទួលទូរស័ព្ទសិនតាមពិតខ្ញុំយល់ពីគំនិតនាងតែនាងមិនអាចបន្តប៉ាទាំងស្រុងទេនៅក្រុមហ៊ុនមានមនុស្សរាប់ពាន់នាក់ចាំបាក់ប្រាក់ខែពីគាត់នៅត្រូវទប់ទល់នឹងម្ចាស់ភិយហ៊ុនសម្ពីរបស់គាត់ធំណាស់ដូច្នេះក៏ចង់លះបង់ខ្លួនឯងបង្ខំចិត្តរៀបការជាមួយមនុស្សម្នាក់ដែលខ្លួនមិនស្រឡាញ់នាងមិនមែនមិនស្រឡាញ់ Edison គ្រាន់តែមិនទាន់ស្រឡាញ់ខ្លាំងមនោសញ្ចេតនាអាចបដិសតាមស្រួលបានតាមពិនខ្ញុំមិនមែននាងគ្មានមធ្យោបាយព្រោះតែដើម្បីលុយឬក៏ផលប្រយោជន៍ក៏សុខចិត្តរៀបការជាមួយមនុស្សដែលខ្លួនមិនស្រឡាញ់នាងនៅក្មេងមិនយល់ក៏មិនអីដែរថ្ងៃក្រោយនាងនឹងយល់ហើយខែក្រោយជាខួបកំណើតប៉ានាងខ្ញុំគ្រោងធ្វើពិធីជប់លៀងឲ្យគាត់ប៉ានាងក៏ចង់ធ្វើឲ្យប៉ានាងសប្បាយចិត្តមកពេលនោះឲ្យភាពភ្ញាក់ផ្អើលគាត់មួយទៅអេហើយនេះកូនទៅណានឹងខ្ញុំមិនឃ្លានទីអ្នកទាំងពីរញ៉ាំតាមសម្រួលទៅអេប៉ានៅមិនទាន់នឹងជឿជប់ទីមានមនុស្សនិយាយជំនួសហើយគេធ្វើបែបនេះប៉ានេះថាម៉េចក្រាន់តែមកមើលយ៉ាងម៉េចហើយ
កំពុងតែរងចាំស្រាប់មកដល់ហើយអរគុណហើយចុះចុះឯងពិតជាសាហាវមែនឯងធ្វើឲ្យជាងចាញ់ហើយខ្ញុំគ្រាន់តែពឹងលើសំណាងតែប៉ុណ្ណោះទេហើយក្តារនេះមើលទៅក៏ចាញ់ដែរមើលទៅជុំនេះខ្ញុំជាអ្នកជើងលើនេះចុះចាញ់ចឹងទៀតហើយចុះចាញ់ទាំងចឹងទៀតហើយសុំនោមមួយអូអសង្ហាមកហើយគឺអសង្ហារត់ដងចឹងមិនគលនឹងជួបមិនទាន់មកទៀតណោះគាត់ជាមនុស្សឆ្លាញ់ផ្ទះកំរោចេញពីផ្ទះណាវើយមានអ្នកណាទៅមើលនៅពេទ្យនៅនឹងជើងរបស់អ៊ីស៊ីគ្មានរបួសធ្ងន់ធ្ងរទេគាត់ផ្ដាំថាបើគ្មានការចាំបាច់ទេមិនចាំបាច់ទៅមន្ទីរពេទ្យសួរសុខទុក្ខគាត់ទេកំរោណាធ្វើបានរឿងក្តីមួយបែរជាគ្មានចំណាយខ្ញុំទៅវិញធម្មតាពួកយើងគ្រាន់តែ work hard ឥឡូវនេះបែរជាឡើងសមរភូមិដល់ផ្ទាល់បានតែទៅភីមនោះបាត់ជាអស់ចានណាណែគួរចុះមកសមន្តកានកំពឹងសុបាយចិត្តណាស់ទៅហើយគ្មានរឿងអីសំណាងនោះទេបើសិនជាត្រូវគ្រាប់មែនគឺអាចស្លាប់គ្រប់ពេលបនកម្លាំងជប់ទៅបានហើយរឿងបែបនេះមួយជីវិតជប់តែម្ដងហើយកម្លាំងមានលើក្រោយទៀតណាប៉ុន្តែក្រៅពីការបកខាត់បាញ់កំភ្លើងខ្ញុំមិនដែលបាញ់គ្រាប់កំភ្លើងច្រាមបែបនឹងទេតែហើយជិញអស់ចាជាងគេអារម្មណ៍ស្ងប់ជាងគេហើយយកក្បាច់ដែលយើងបានបង្ហាត់មករៀនបញ្ចេញមកទាំងអស់តែម្ដងហើយតាមពិតពេលនោះខ្ញុំមិនអាចគិតអ្វីច្រើនទេបើសិនជាមិនអាចស្ងប់អារម្មណ៍អាចនឹងមានមនុស្សរបួសច្រើនជាងនេះពេលដែលបាញ់ប្រហារណាឯងក៏ស្ងប់អារម្មណ៍ចឹងដែរពីបាញ់ប្រហារអារម្មណ៍ឯងក៏អញ្ចឹងដែរខ្ញុំគិតថាចិត្តឯងមានបញ្ហាឯងគួរតែទៅពេទ្យចិត្តសាស្ត្រមើលទៅឬថាពេទ្យចិត្តសាស្ត្រណាតាជាងខេលីទៅទៀតណាវើយខ្ញុំក៏ចង់ទៅមើលដែរមិញសម័យឯងនេះសំបីតែដំបងបោះសមានក៏មិនលើកលែងដែរហើយយើងត្រូវនិយាយត្រូវតាមពិតទៅពួកយើងធ្វើប៉លីសជាយូរឆ្នាំមកហើយហេតុការណ៍មិនធ្លាប់ជួបទេមិនចាំបាច់ជួបពេទ្យចិត្តសាស្ត្រទេប៉លីសថ្មីទាំងអស់នោះគឺមិនបានទេមួយមួយភ័យលមុខខ្លាំងអត់ហើយមែនហើយមិនមែនទាំងអស់នោះដែរគេងកាងចាងអាសិញហើយនឹងពូអ៊ូគឺសតតែធ្វើបានល្អប៉ុន្តែអ៊ីងវិញគឺថាគេទៀបតែមកធ្វើមិនសូវល្អនោះទេសុំទោសណាខ្ញុំមកជឹកបន្តិចហើយប្រពន្ធខ្ញុំថាអ្នកគ្រូគ្នាធ្វើការហត់នឿយហើយក៏រំលងសុំកែសិនមកពេងផឹកមកពេងសិនមកខ្ញុំសុំតិចឡោះណាសុបជើងជុំទៀតហើយហ៎បងពិតជាយល់អ្នកផឹកមែនហើយនេះណារស់ជាតិរស់រវើកជាងមុនទៅទៀតនេះដល់នឹងប្រពន្ធហើយពិតជាចម្លែកពីគេមិនខ្វល់ថាអ្នកគ្រូគ្នានិយាយអ្វីក៏ដោយសំខាន់គឺគ្រូសាស្ត្ររបស់ខ្ញុំសុខសប្បាយបើមានអ្នកណាម្នាក់មានរឿងនោះប្រកាសជានៅមិនស្ងប់នោះទេមែនទេមែនហើយមែនហើយជុលមួយពេលនេះអបអរក្រុមប៉ូលីសយើងអ្នកបានជួយមនុស្សជាច្រើនអ្នកណាមែនហើយមែនហើយផឹកមកពេលនេះហើយមានឡើងពេញខ្លួនលឿនហើយមានអ្នកណាប្រាប់ខ្ញុំបាទទេធ្វើជាប៉ូលីសពិសេសសំខាន់បំផុតគឺជាអ្វីគ្មានអ្នកណាដឹងទេអញ្ចឹងចាំខ្ញុំប្រាប់ទី1ធ្វើសកម្មភាពតាមអាជ្ញាធរលើទី2ស្មារតីជាក្រុមតែមួយចាំជីសានថ្ងៃនេះអាយរត់ទៅចាប់ជនល្មើសមានកំហុសទេចាំនិយាយមកខ្ញុំមិនធ្លាប់និយាយថាខ្លួនអាចគ្មានកំហុសទេខ្ញុំគ្រាន់តែប្រឹងប្រែងចាប់ជនល្មើសតែប៉ុណ្ណោះឯងមិនបានសុំការអនុញ្ញាតពីថ្នាក់លើធ្វើតាមអំពើចិត្តការនោះស្ថានភាពគ្រោះថ្នាក់ណាស់ក្រុមជលមឺបាញ់កំភ្លើងសាធារណៈព្រៃផ្ដាសខ្ញុំមិនអាចចាំដល់ថ្នាក់លើអនុញ្ញាតចាំបញ្ចេញសកម្មភាពបានទេតែឯងនាំទុកដល់មិត្តរួមក្រុមធ្វើឲ្យអ៊ីស៊ីត្រគ្របផ្លូវនេះទៅចង្អៀតគ្មានរបស់អីដែលត្រូវការពីខ្លួនបានផ្សងគ្រោះថ្នាក់ជាមិនផុតខ្ញុំបានគិតហើយនេះជាវិធីតែមួយគត់ដែលធ្វើឲ្យអ្នករងគ្រោះកាត់បន្ថយកំភ្លើងវែងខ្លីបោកចូលគ្នាមានជាង90គ្រាប់ត្រូវឲ្យបាញ់អស់រលីងបាញ់អស់ជាច្រើនគ្រាប់យ៉ាងនេះឯងមិនបានរាប់ទេគ្រប់គ្នាចាំទុកពួកយើងមិនអាចដឹងថាជនល្មើសមានអាវុធខ្លាំងប៉ុណ្ណាអាវការពារដែលខ្លាំងបំផុតក៏មិនអាចការពារសុវត្ថិភាពពួកយើងបាន 100% ដែរដូច្នេះពួកយើងត្រូវប្រើខួរក្បាលធ្វើការរួមគ្នាសហការគ្នាជួយគ្នាទៅវិញទៅមកដឹងហើយនៅចាំនេះទៅទីលានរត់រហូតដល់ចេញពីធ្វើការ
ឹងមិនមែនមកគ្រប់គ្រងទេខ្ញុំមិនដើម្បីក្រុមយើងទាំងមូលការបាញ់ប្រហារលើកនេះពិតជាកក្រើកមែនមនុស្សគ្រប់គ្នាសឹកតែកំពុងជជែកពីរឿងនេះលើកនេះថាកាយពីនេះអ្នកមកថ្មីនោះខ្លាំងណាស់ប្រហែលជារឿងចាលហើយហើយរឿងធំយ៉ាងនេះមិនពមានខ្លះថ្ងៃក្រោយគ្រប់គ្រងពួកយើងយ៉ាងម៉េចទៅមានដំណឹងថាថ្នាក់លើចង់រងមនុស្សមកទទួលខុសត្រូវអាចមកម្នាក់នោះធម្មតាគេងខាងបើមិនបញ្ឈប់គេថាបញ្ឈប់អ្នកណាឬក៏បញ្ឈប់ឯងតោះជាងទៅតោះយ៉ាមៃពីនេះរត់ជាមួយខ្ញុំហើយចង់ចាប់ចិត្តលើខ្ញុំមែនទេថាក់ស្រាទេសុំទោសផងណាចាំដល់ថ្ងៃនេះខ្ញុំប្រាច់ស្រាហើយប៉ុន្តែបើសិនជានេះចង់សុបាយមិនប្រកាសថាត្រូវតែផឹកស្រាទេចាំខ្ញុំនាំនាងទៅធ្វើអ្វីរំភើបនិងរំជួលជាងនេះបានឃើញហើយលើនេះចង់បាញ់ដល់របៀបម៉េចខ្ញុំមានបានថាប្រកួតគ្នាណាអូខ្លាចចាញ់ហើយមែនទេអញ្ចឹងឲ្យនាងមកគ្រាប់មុនយ៉ាងម៉េចដែរលើចាញ់យ៉ាងម៉េចក៏យ៉ាងម៉េចទៅតើឆ្លើយនឹងសំណួរខ្ញុំមួយសិនមកបើសិនជានាងសួរអ្វីដែលតាក់ទងនឹងបាញ់ប្រហារនោះមិនចាំបាច់សួរទេនរតខាតពេលម្យ៉ាងទៀតត្រូវជិះពាកចចាមរាមដែលខ្ញុំត្រូវបញ្ឈប់ទៅហើយខ្ញុំក៏មិនយល់ថាខ្លួនឯងមានកំហុសអីដែរតាមពិតលោកតៃឬក៏មិនតៃមិនតាក់ទងខ្ញុំទេហើយខ្ញុំក៏មិនចង់ដឹងដែរលោកយល់ថាខ្លួនឯងគ្មានកំហុសទៅបានហើយខ្ញុំក្រំតែចង់ដឹងថានៅខណៈនេះលោកកំពុងតែគិតពីអ្វីសំណួររបស់នាងមិនគួរឲ្យចាប់អារម្មណ៍សោះជាល្មើសទៅនោះបាញ់កំភ្លើងមិនឈប់លោកអ្វីក៏មិនគិតក៏សម្រាប់ចាញ់ទៅភ្លាមថ្ងៃនោះនាងក៏បានឃើញដែរមានសិស្សវិទ្យាល័យត្រូវពួកគេបាញ់ត្រូវបាទទុកឱកាសវាតែមួយវិនាទីនឹងមានមនុស្សគ្រោះថ្នាក់កាន់តែច្រើនខ្ញុំក្រំតែចង់ចាប់ពួកវាដាក់ទោសតាមច្បាប់តែប៉ុណ្ណោះគឺបែបហ្នឹងដល់វានេះហ៎មិនបាត់ទេលើកនេះលោកឈ្នះហើយនាងមកក្របក៏មិនទាន់បាញ់ផងមិនងាយទុកថាខ្ញុំឈ្នះមិនចេះចុះបាញ់មកក្របពីក្របក៏បានដែរប្រាប់តាំងពីដើមថាខ្ញុំចង់តែផឹកស្រាជជែកគ្នាលេងគឺលោកចង់មកទីនេះដល់ខ្លួនឯងទេអើកែងកាងចាងពិតជាប្រកែកមែនណោះមិនទាន់ចូលក្រុមប៉ូលីសពេញសិទ្ធផងក៏បានចូលរួមក្រុមបេសកកម្មបាញ់ប្រហារធំយ៉ាងនេះទៅហើយមិនបាញ់ជាអត់ប្រយោជន៍ទេតែគ្រូឆ្មាទៅក៏មកកែមកពីក្រុមប្រឹក្សានីតិបញ្ញត្តិគំពីរហាក់បានប្រហារលើកនេះប្រហែលថ្ងៃនេះមានពាក្យចចាមអារ៉ាមច្រើនណាស់ថាថ្នាក់លើមើលធ្ងន់ក្នុងហេតុការណ៍នេះខ្លាំងណាស់ណា
លោកនាយត្រូវរាយការណ៍ទៅក្រមប្រឹក្សានីតិបញ្ញត្តិក្រមប៉ូលីសពិសេសប្រចាំនៅព្រលានយន្តហោះអន្តរជាតិហុងកុងពីដើមមកគឺជាក្រមដែលប្រឆាំងបទល្មើសដ៏ខ្លាំងជាងគេនៅប្រចាំអាស៊ីនេះហើយសមាជិកនៅក្នុងក្រមនឹងមានសិទ្ធិចូលធ្វើការសុទ្ធតែឆ្លងកាត់ការវឹកហាត់យ៉ាងលំបាកមិនខ្វល់ថាសមត្ថភាពផ្លូវចិត្តឬក៏ផ្លូវកាយសុទ្ធតែកំពូលហើយថ្ងៃកើតហេតុមានការបាញ់ប្រហារជនល្មើសទាំង6រូបសុទ្ធតែប្រដាប់អាវុធដោយធ្ងន់ធ្ងរហើយប៉ូលីសបង្ក្រាបជនល្មើសឲ្យបានលឿនបំផុតដើម្បីកាត់បន្ថយការគង់ថ្នាក់លោកបោះស្រាយចំណុចទៅលោកស្នងការចំពោះប៉ូលីសពីរនាក់ដែលបានបាញ់កាប់ភ្លើងនៅតំបន់ប្រជាជនរស់នៅគណៈពេលកំពុងនឹងចាប់ជនល្មើសហើយថែមទាំងបានឲ្យក្មេងប្រុសម្នាក់រងគ្រោះថែមទៀតផងខាងប៉ូលីសធ្វើនេះដូចជាមិនខ្វល់ពីសុវត្ថិភាពរបស់ប្រជាជនទាំងឡាយការដោះស្រាយបែបនេះគឺជាបញ្ហាហើយម្ចាស់ទៀតក្នុងនោះមានប៉ូលីសម្នាក់ស្ថិតនៅក្នុងការវឹកវើឧបទ្ទវហេតុនោះកើតឡើងដោយសារតែប៉ូលីសម្នាក់នោះសំណុំជួយបោះស្រាយបានច្បាស់ផងទៅបាទអំបាញ់មិញពួកយើងបានជួយរួចហើយលោកតឹងនិងលោកចាងចង់ជួយបែបអរគុណលោកនេះលាវិនលោកដឹងថាពួកគេរមមានកាយទេអ្វីក៏មិនដឹងដែរមើលទៅថ្នាក់លើពិតជាចង់រកមនុស្សទទួលកំហុសពិតមែនក៏ឯងកាងចាងលើនេះពិតជាមានគ្រោះច្រើនជាងលៀបហើយ